ថ្ងៃនេះប្អូនចង់ថតបង្ហាញពីទេសភាពនៅក្នុងផ្ទះលំហែប៊ូស្រារបស់ប្អូនឲ្យបងបងបានឃើញទាំងអស់គ្នាថាទេសភាពយ៉ាងម៉េចដែរស្រស់ស្អាតប៉ុណ្ណាធម្មជាតិប៉ុណ្ណាគឺស្រស់ស្អាតណាស់បង មានតាំងពីសួនផ្កាបែបធម្មជាតិធម្មជាតិមើលទៅគឺត្រជាក់ភ្នែកខ្លាំងណាស់បងសំបីតែខ្យល់អាកាសក៏បរិសុទ្ធដែរខ្យល់បក់មកគឺត្រជាក់ចានៅពេលដែលបងបងក្រោកពីគេងមកបើកទ្វារមកគឺឃើញទិដ្ឋភាពខៀវស្រងាត់បែបនេះជាមួយនឹងខ្យល់អាកាសបរិសុទ្ធមិនតែប៉ុណ្ណោះបងអូនមានទីតាំងសម្រាប់បងបងរៀបចំកន្លែងញ៉ាំអីចង់បោះតង់ក៏បានដែរបងប្អូនបានរៀបចំកន្លែងជាច្រើនដូចទីនេះគឺកន្លែងរៀបចំកម្មវិធីបងអាចធ្វើការញ៉ាំអីជុំគ្នាបានច្រើនតែម្ដងសមាជិកច្រើនក៏បានដែរបងអត់បញ្ហាទេទីតាំងគឺនៅជាប់នឹងមាត់ទឹកជ្រូកប៊ូស្រាតែម្ដងបងបងគឺឃើញជាក់ស្ដែងអញ្ចឹង ចំពោះទីតាំងនេះវិញបងបងអាចបោះតង់បានបងបងមានរៀបចំកន្លែងសម្រាប់បងបងបោះតង់អង្គុយ share នៅជាប់មាត់ទឹកដែរនៅតែបងអូនទៅគឺអារម្មណ៍ស្រស់ស្រាយតែម្ដងនៅពេលដែលអង្គុយនៅមាត់ទឹកនេះស្ដាប់សំឡេងទឹកជ្រោះប៊ូស្រាធ្លាក់មកជាមួយនឹងចំហាយទឹកអូយពិតជាអារម្មណ៍ល្អមែនទែនអារម្មណ៍ដែលថា stress ការងារឬក៏ហត់នឿយពីណាមកគឺបានធូរស្បើយតែម្ដង ចាដូចនេះបងបងបើសិនចង់ relate អីកុំភ្លេចមកស្នាក់នៅកន្លែងប្អូនណាអរគុណបងបង។